អនុញ្ញាតគោរពនឹងជម្រាបសួរអលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមួយរោងនេះគ្រប់ទឹកតែម្ដងការរួចគឺខ្លាយជាសិទ្ធិមង្គលការដល់ក៏ក្រើកផ្អល់គេឯងព្រោះចងដៃសុទ្ធតែមាសពាក់ពេញកនឹងឡានទំនើបកាលពីពេលថ្មីថ្មីពិតជាមានការភ្ញាក់ផ្អល់ជាមួយនឹងការសៀតតគ្នាពេញបណ្ដាញសង្គមក្រោយបានឃើញពីមង្គលការដ៏កក្រើកមួយនៅក្នុងប្រទេសវៀតណាមនៅក្នុងកម្មវិធីដ៏អធិកធមមួយនេះបានធ្វើឡើងនៅក្នុងផ្ទះដ៏ស្រស់ស្អាតអមជាមួយនឹងឈើដ៏ប្រណិតការរៀបចំយ៉ាងគួរឲ្យចង់គយគន់ជាមួយនឹងម្ហូបអាហារស្រាដាក់ឲ្យភ្ញៀវយ៉ាងថ្លៃថ្លៃមិនត្រឹមតែប៉ុណ្ណោះកូនក្រមុំកំឡោះក៏បានធ្វើខ្លួនយ៉ាងស្រស់សង្ហាស័ក្តិសមគ្នាបំផុតតែអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងនេះនោះគឺកូនក្រមុំក៏បានទទួលនៅខ្សែកមាសដ៏មានតម្លៃពាក់យ៉ាងស្រោចខ្លួនជាពិសេសនៅលើកតែម្ដងដែលជាកាដូរបស់ឪពុកក្មេងនាងជុនជាពិសេសនៅក្នុងថ្ងៃដ៏ល្អមួយនេះលើពីនេះទៅទៀតក៏មានការដង្ហែជាមួយនឹងរថយន្តស៊េរីទំនើបជាច្រើនគ្រឿងដូចជារ៉ូរ៉យនឹងរថយន្តថ្លៃៗជាច្រើនទៀតដង្ហែចូលកម្មវិធីមើលទៅពិតជាអស្ចារ្យតែម្ដងគួរឲ្យដឹងផងដែរថាកូនកំឡោះនិងកូនក្រមុំមួយគូនេះសុទ្ធតែជាកំពូលអ្នកមានខ្លាំងដូចគ្នាចំណែកឯអ្នកចូលរួមសុទ្ធតែលំដាប់លំដាប់ដែលបានជូនកាដូសុទ្ធតែថ្លៃតម្លៃរាប់ម៉ឺនដុល្លារឯណោះក្រោយពីបានឃើញបែបនេះបណ្ដាអ្នកលេងបណ្ដាញសង្គមជាច្រើនបាននាំគ្នាសៀតតគ្នាប្រងព្រាតតែម្ដងក្នុងនោះក៏មានមហាជនជាច្រើនបានខមមិនជូនពររកស៊ីមានបាននិងមានសុភមង្គលចំពោះគូស្វាមីភរិយាថ្មីនេះចាយើងឃើញថាក្នុងពិធីរៀបអាពាហ៍ពិពាហ៍មួយរោងនេះគឺសុទ្ធតែគឺថាការរៀបចំក៏ដូចជាកាដូដែលចង់ដៃនោះសុទ្ធតែរបស់មានតម្លៃទាំងអស់តែម្ដងដែលមានដូចជាខ្សែកមាសជាច្រើនពីសំណាក់ភ្ញៀវកិត្តិយសក៏ដូចជារថយន្តស៊េរីទំនើបគឺថាតម្លៃវិញរាប់ម៉ឺនដុល្លារឯណោះហើយគួរឲ្យដឹងផងដែរថាកូនកំឡោះកូនក្រមុំទាំងពីរគឺថាសុទ្ធសឹងតែជាអ្នកមានដូចគ្នាតែម្ដងយើងមើលទិដ្ឋភាពនៅក្នុងគេហដ្ឋានសុទ្ធតែគ្រឿងឈើប្រណិតប្រណិនពិតជាស្រស់ស្អាតខ្លាំងណាស់ឃើញបែបនេះហើយបានធ្វើឲ្យបងប្អូនយើងជាច្រើនដែលលេងនៅក្នុងបណ្ដាញសង្គមបានសៀតតគ្នាចា៎ហើយមង្គលការនេះដែរគឺជាជនជាតិវៀតណាមគឺថាបានសៀជាច្រើនតាំងពីជនជាតិវៀតណាមក៏ដូចជាកម្ពុជាយើងក៏បានសៀជាច្រើនផងដែរពីព្រោះថាទិដ្ឋភាពពិតជាស្អាតនិងប្លែកភ្នែកតែម្ដងចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា